ខ្ញុំចៃមកសិនបងដាក់ដាក់ខ្ញុំដាក់យោអូអាសក់អីនេះខំទៅណាហ្អឡូអានេះដូចមិនសូវលឺដូចលោចាំក្រុមនេះទៅជុំសាសាយើងយូរហើយណាបានជួបអ្នកជ្រៀងចាបៃព្រះអង្គហៅមកទោះមករោភ្លេចទាំងខោអត់បានយកមកអីម៉ូតូដុំគេហៅមកថាវើយតាចាបៃព្រះអង្គអើយអរិយហៅតាហៅតាទៅតាទៅជាហើយញាតិដានស្ដាប់ឲ្យបានមកផ្លូវទៅវត្តមើលលំបាកណាស់អស់លោកណែនៅច្បាំងបាននៃស្គាល់ច្បាស់ខ្លែងនោះពិបាកណាស់លែលពេកក្រៃហើយព្រៃសត្វកតឹកឯសត្វទៅផុកសណ្ដានម៉ែពុកដូចស្គាល់នេះអូចៅហើយចៅនៅខ្ចីកាន់ក្បាលនៃក្រោឲ្យតាទៅបីតិចរួយដៃទៅលាយចោលមិនខានបើកាន់នៃក្រោអញ្ចឹងនេះប្រុងពលឹងអង្គុយឲ្យស្រួលជាតើចតោងប្រយ័ត្នទៅមិនវល់ទៅប៉ះលើអីអី
បើបាសនាមិនសូវខានកុំឲ្យតែដួលអ្នកចុបៃជួលអើយទេវៃតបៃចុបៃបានអីជ្រៀងណាឡូវយាយទៅយាយតាពីថ្ងៃមិញតាទៅនោះគាត់ចង់ឲ្យខ្ញុំជ្រៀងពីរឿងបិណ្ឌនឹងបាបប្រងបានអីទេស្នាមកជារាប់មិនបាច់រៀបរាប់ទៅទេដឹងអរិយគឺឬមួយចរៀបរាប់ទៅតែចុះអស់លោកស្រីប្រុសបានដឹងអីធ្វើបនបានបនមកធ្វើបាបបានបាបមិនខានអីបើដាំស្រូវទៅតែបានស្រូវដាំដូងទៅតែបានដូងដាំស្នោតទៅតែបានស្នោតបើដាំសណ្ដែកដីទៅបានសណ្ដែកដីមិនដាំស្រូវបានក៏អីមិនមែនដាំសណ្ដែកដីទៅកើតដូងខ្ចីទេញៀតសណ្ដានអើយបានវាកើតដោយសទ្ធាក៏តាញាតគ្រប់គ្នាបង្កើនសទ្ធានឹងឲ្យបានច្បាស់ជំរាបប្រាប់ញាតសន្តានទាំងឯក្មេងចាស់ឲ្យបានច្បាស់គ្រប់គ្នាអំពីរឿងសទ្ធាមាន4យ៉ាងសូមសម្ដែងរាប់ជាភ័ស្តុតាងជូនញាតសន្តានឲ្យប្រុសស្រីមួយកៅហៅថាកម្មសធាញាតគ្រប់គ្រាគួរតែចាំកុំភ្លេចអីពីទៀតហៅថាវិបាកសធាញាតប្រុសស្រីចំណាយទី3ហៅកម្មសកតាសធាទី4សថាកតាពោធិសធាញាតសន្តានគ្រប់គ្នាស្ដាប់ឲ្យបានទាំង4នៃចំណាយកម្មសទ្ធាបងប្អូនអើយគ្រប់គ្រាត្រូវតែជឿកុំភ្លេចអីតើធ្វើល្អត្រូវតែបានល្អធ្វើអាក្រក់ទៅបានអាក្រក់មិនបាច់សណ្ដានទៅផងកោជាវៀងមិនរួចអីបើប្រព្រឹត្តអំពើល្អសុចរិតនឹងមានជោគជ័យបើអញ្ចឹងសណ្ដានប្រុសស្រីត្រូវតែជឿកម្មហើយនឹងផលមួយយ៉ាងជឿទៅទៀតបាកសទ្ធាជឿថាអ្វីដែលកើតមកឲ្យញាតគ្រប់គ្នាឲ្យបានចាំកម្មសកតាសទ្ធាទៀតអស់លោកត្រូវស្ដាំចាំឲ្យបានកុំឲ្យសង្ស័យថាមនុស្សកើតមកមានកម្មជាពូជាផៅញាតប្រុសស្រីបើសិនជាធ្វើអាក្រក់ទៅតែបានអាក្រក់ធ្វើល្អទៅតែបានល្អជាមិនរួចអីសណ្ដានអើយប្រុសស្រីធ្វើអ្វីបាននឹងជាដាច់ខាតណាចំណាយកតាសាកតាកតាពោធិសទាញាតមីងមាត្រូវជឿថាក្នុងក្រៅមេឃលើដីកន្លងមកមានព្រះហើយសម្មាសម្ពុទ្ធបានត្រាស់ដឹងចំណែកពុទ្ធសាសនានឹងគឺបានត្រាស់ដឹងជ្រៅក្រាស់ក្រៃណាប្រាជ្ញអើយសកលលោកគេទុកថាណាប្រាជ្ញទៅពូលព្រលើផែនដីចំណែកសាសនាគេដល់ទី
ឡើងទៅលើបានតែត្រឹមទេវតាទេញាតប្រស្រីដឹងតែប៉ុណ្ណឹងជាមិនរួចទេចំណាយពុទ្ធសាសនារហូតដល់ទៅព្រំរហូតដល់ទៅអរូបព្រំរហូតដល់ទៅព្រះនិព្វានញាតសន្តានអើយព្រៀងលៀននៅលើយើងច្រើនជាន់ត្រៃឆកម្មា6ជាន់មានតាំងពីដើមចាត់កោមហារាជការតើបណ្ដឹងញាមាទសកាណមានអរតីប្រណមតបសបតីហើយរូបព្រំមាន16ជាន់ទៀតញាប្រុសស្រីអស់លោកចាំឲ្យច្បាស់ទាំងយាយទាំងតាប្រេះសេចជាប្រោហតាមហាព្រំមាប្រតាភិបមាណាភិអភិសរាប្រតាសុភិបមាណាសុភិបសុភកណ្ណាកាវេហាបឡាសញ្ញៃសតាអវិហាអតបាសុទ្យាសាទុសាសៃអកនិតការូបព្រំទាំង16ជាន់នេះញាតយាយតាខ្ពស់ខ្ពស់គ្រហមនៃសាយនៅអរូបព្រំ4ជាន់ទៀតសម្ដានញោនេះត្រូវចាំស្ដាប់ពីយុគនឹងថ្ងៃមានអាការសានញ្ចាយតនៈវិញ្ញាណញ្ចាយតនៈអកិញ្ចញ្ញាយតនៈនៅវសញ្ញាមានសញ្ញាយតនៈបើសិនជាអ្នករៀនកម្មដ្ឋានដល់ថ្នាក់ឈានទី6 7 8អើយគេពោះអណៃណាស់ញាតិនឹងក្មេងចាស់កុំភ្លេចអីអើបើអញ្ចឹងអាត្រាទៅរីត្រីអើយសណានអើយប្រុសស្រីឈប់ស្ដីពីរឿងបុណ្យបាបសន្តិសិនរឿអើយយករឿងបរានមកនិទានតកាលពីថ្ងៃតានឹងនិយាយគាត់ស្ដាប់មួយចំនួនហើយក៏ប៉ុន្តែមិនទាន់បានវែងប្រមាណឡើយរឿងនឹងហៅថារឿងរំយោលវងពងសាត្រាខ្ញុំបានចេះពីលោកគ្រូតាគាត់នាមគាត់ឈ្មោះបថៅដៃនឹងគឺជាងារចំណែកនាមគាត់ញៀនមីងមាស្ដាប់ឲ្យបានគាត់សពថ្ងៃឈ្មោះហៅថាថ្ងៃប៉ិនគាត់សិនខ្សៃសពថ្ងៃនៅតែខ្ញុំតាជាបៃខំខំប្រឹងកេះបន្តពីគាត់បើញៀនសន្តានអាសាមើលទូរទស្សន៍មើលសលឹងមុខឲ្យបានច្បាស់តានឹងហើយតាជាបៃកំពុងខំនាមហៅថាចិត្តសំហេននៅពោះអប្សរាធីធីអនីបាយ័នតតកទៀតអន្ធានច្រើនពោះណាញាតកំសង្ស័យបើបានមកបើបានមើលញឹកអង្គងទៅបានជួបតាយុវីអើឥឡូវមិនមើលទួលទួអីឧបករណ៍គេសម័យចង់ឃើញចបៃចុចរោឲ្យឃើញដូច្នេះហើយបន្តរឿងទៅមុខទៀតសន្តានាទីកាលពីថ្ងៃនិយាយពីបុណ្យទួបទុំវងអង្គឯកសត្រាទៅសួរមនីតាថាខ្ញុំនេះមានម៉ែឪដែរអី
ដែលតាប្រាប់ឲ្យបានច្បាស់ថាយ៉ាវអើយនៅក្មេងណាបើជន់ទៅបានត្រឹម18ចៅអើយចៅពៅចៅឯងកុំទាន់ហើយទៅអីចាំផុតពី18 19ហើយប្រទឡៃអ្នកវិលបរិយបានសេចក្តីសុខអើយអើយតែការថាចៅប្រុសចៅឯងនៅវ័យក្មេងណាស់បញ្ជនមេសាទៅ18អើយចៅហើយចៅពៅចៅឯងកំទាន់ដឹងពេលឥឡូវតែដឹងពេលនឹងចៅឯងមិននៅអីតែដឹងកាលណារត់ចោលតាឥឡូវកណ្ដាលថ្ងៃអើប្រទឡៃកុំស្វានអើយដឹងអីអើយចាំឆ្នាំក្រោយទៅអើយមយលវងថាមិនព្រមទេមនីតាខ្ញុំក៏ណាតែមើលសារិកាស៊ីផ្លែជ័យមានញីមានឈ្មោះមានម៉ែមានឪហើយមានកូនដូចជាមានបងឯមានប្អូនចំណាយឯខ្ញុំនៅតែជាមួយឯស្រីទេជាសត្វដេរិឆានគង់ក៏មានម៉ែឪហើយញាតិសន្តានបងប្អូនប្រុសស្រីចុះខ្ញុំហេតុអ្វីនៅតែជាមួយឯស្រីក្នុងអាស្រមអើយឬក៏ខ្ញុំអត់មានម៉ែអត់នេះមានឪរស់នៅតែជាមួយតាប្រមាណឆ្នាំប្រមាណវស្សាលោកតាប្រាប់មកកុំអីលះអីលោកតាថាចៅប្រុសស្ដាប់តាចុះកុំអីសង្ស័យចៅអើយខ្ញុំចង់ដឹងអី18គ្រួសារណាចៅអើយយល់វងគ្រាន់តែលឺប៉ុណ្ណឹងប្រាស់ខ្លួនផឹងដាច់ទាំងអាម៉ាត់ទាំងហើមនឹងក៏ស្ងាត់បាត់ទៅហើយញាតិប្រស្រីចំណាយខាងមនីតាព្រះអង្គមានពុទ្ធិកាអស់លោកអស់អ្នកចាំស្ដាប់សម្ដីព្រះអង្គមានពុទ្ធិកាថាចៅប្រុសងើបមកចាំតាប្រាប់សេចក្ដីបើតាប្រាប់បានអីទៅចៅឯងស្ដីអញចុះឲ្យជ័យទាំងស្បង់ជពអើយចៅហើយចៅប្រុសស្ដាប់តាចុះចំណាយខាងមយលវងពងនេះក្សត្រាឬពាក្យពុទ្ធិកាលោកតាប្រាប់ស្ទុះក្រោបមកឲ្យយ៉ាងបញ្ញាប់លុតជង្គង់ក្រឹបឲ្យលើកដៃវឹបស្មើសេរសាបើពុទ្ធមនីតាប្រាប់ខ្ញុំក៏ណាក៏មិនលះអីចំណាយឯខាងអង្គមនីតាមានពុទ្ធិកាថាឲ្យចៅប្រុសចៅឯងជាមនុស្សមានបងមានប្អូនមានប្រុសមានស្រីមានមាតាមានបិតានេះក៏សមាឈ្មោះបញ្ជាបុរី
ចំណាយបីដាព្រានាមថាព្រំមកទាត់ពមៀតដាបទុំពគ្រុឌវិចាប់ចៅឯងមកចៅឯងអត់ទេដឹងអីថ្ងៃមួយពលៀងពោះបរិវាពចៅឯងផុតពីយាយប្រសាទឡាតាមអីអាសួនច្បារសបាយមើលឯងនិយាយដល់ពេលអាគ្រុឌហោះពីលើមេឃក្លេកទៅឃើញចៅឃើញសាច់ឡើងក្រហមងើអាគ្រុឌស្មានតែជាចំណៃបោះពួយពីលើអាកាសាទៅចោពីហាត់ការពួកស្រីស្រីវាយកទៅចាក់ធ្វើជាចំណៃអេវាចាក់មមុតអីក៏វត្តចោលទៅកណ្ដាលសមុទ្រទឹកប្រៃចៅប្រុសស្រីនាងខ្សៃជីវិតអើយដល់ក៏វត្តទៅកណ្ដាលទឹកប្រៃស្រីពលូងសបាក់លេបព្រឹបសបាក់រួចហើយតាំងវាមួយទឹកភ្លឹបប៉ិនតែមួយមិនអីលេចអីមួយហួរមួយហួរចេះតណ្ដែតពោះសក្រៀមសកានៅកណ្ដាលថ្ងៃដូច្នេះតែប្រលងមួយទឹកមិនលេចអីវាដឹកថាមកពីខងចំណីយកប្រថ្លៃមកឆ្អែចាំមកក្អែចោលដូច្នេះសាច់អើយប្រហែលប្រងប្រឡកបានតាទៅចិញ្ក្រំភៀវងាឃើញប្រុសពងារនៅលើឆេខ្សាច់អើយនៅនឹងកាលីលែងប្រឡាច់លែងប្រកាច់ដាច់ចលស្នាប់បាត់ទៅហើយស្រីលបាត់ទៅហើយរីតាលើកចៅពោមកបីមកកាលណាមកដល់កត់ដាមនីអីស្អីតាសូតបលៃជប់បលៃប្រោះរសចៅឯងមកទល់ឥឡូវនេះចៅឯងស្ដាប់បាននេះដែរអីចំណែកយល់វងពងសត្វត្រានឹកមេដានឹកពវបៃអបាញ់ចាំងមនីតាខ្ញុំកណាសូមលាលោកតាហើយនៅជាមួយលោកតាទៀតមិនបានឡើយនឹកសេមានឹកបរៃចំណែកមនីតាមើលយាមកាលាថាចៅប្រុសចៅអើយស្រាប់តាចុះតាមិនខាត់ចៅឯងអីអើយប៉ិនបើសិនជាចង់សុកខ្លួនដល់មាសាបាន19អ្នកទៅចុះតាមិនខាត់អីបើទៅត្រឹម18ប្រកបជាមានភ័យកណ្ដាលផ្លូវអើយថាចេះចប់សពវិជាការក្បួនតម្រាចេះគ្មានសោះមូផែនដីមូអាកាសក៏បានទាំងអស់អត់មានខ្លាចណានាណៃបើសិនមានឧបសគ្គជួបនឹងគ្រុឌឬជួបនឹងយក្សកាប់អវាដឹងដៃបើអញ្ចឹងមនីតាកុំខាត់ខ្ញុំកណាមព្រមនៅអីអើបងហើយប្រោះថ្លៃតាអ្នកអើយអរំភ័យអ្នកទៅប្រកាសមិនដល់នគរអើយ
ងពងឯសត្រាលើកហត្ថាស្មោសេរិសីបបិទ្ធមនីតាជំរាបឲ្យច្បាស់កុំយូកាសុំដែរវៃបញ្ជាបាទឯងនឹងមិនឡោបើមានអសន្ណាយអន្តរចុះខ្ញុំនឹងវាអាងអីចំណែកមនីតាតាចៅប្រុសចាំចាតាជុបសេះមួយជាអាចិន័យលោកតានឹកឃើញបល័យសូនបល័យហើយអូអូមកជុបមហាជុបបីផំស្វីគ្រប់បីមេក៏បីក៏វត្តអាចឃ្លៀពីពីទៅដីកើតជាមនោមីសើចគេមិនងើបពីដីស្វាយបង្គំតាបបិនខ្ញុំកណាចង់សួរលោកតាឲ្យដឹងពីក្តីលោកតាជប់ខ្ញុំកណាជប់មានការអវាងអវ័យជប់ខ្ញុំមានការអីលោកតាអីស្អីប្រាប់ខ្ញុំឲ្យច្បាស់លោកតាថាមនោមីអើយស្ដាប់តាតាចៅឯងជប់មកចៅជប់ចៅឯងមកពេលនេះចៅឯងជាយានជំនេះសម្រាប់ចៅអញជិះទៅបញ្ជាបរិយជូនអញទៅឲ្យដល់ឲ្យដល់សុខឲ្យបានសុខកុំឲ្យមានភ័យមនោមីទទួលបញ្ជាអត់ប្រកែកអីជូនបញ្ជាក្រៃវិលទៅសីមាអើយតាមនីអីស័យហើយបើមានតែមនោមីគ្រាន់តែចេះទៅប៉ិនបើមានឧបសគ្គកັບគ្នាជាមួយយកកដាលផ្លូវបានទៅសេនាយណាជួយតដៃអើយមនោមីមានបោងកាថាបាញ់ចង្អើយចៅតាចៅឯងដើរទៅក្នុងព្រៃមើលមើលឃើញអង្គខ្លាអង្គសំរីយកមកអីស័យតានឹងជប់អើយអើយឯងយល់វងពងខ្សត្រាចុះពីសាលាដើរក្នុងព្រៃដើរមកកណាត់ថ្ងៃស្រាច់កាលណាបានប្រទះឃើញក្បាលស្វាអត់មានឃើញក្បាលអ្វីអ្វីក្បាលស្វានៅតែអាលីដែលវាងាប់នៅក្នុងព្រៃចាប់បានរត់វឹងមកដល់អីស្អីបបបាយមនីអីស្អីរកមិនឃើញមានក្បាលអីមានតែឃើញក្បាលស្វាទេលោកតាដាក់ឲ្យលោកតាជប់លោកតាតាំងក៏ជប់ក្បាលស្វាម្ដងទៀតសណ្ដានញុនញៀតកាត់ស្វាមកហើយហើយកាលណាលុតជង្គង់ក្រឹបលើកដៃវឹបស្មើសេរីតាបបិតមនីតាជប់ខ្ញុំក៏ណាមានការអីចំណែកខាងមនីតាបងមានអង្គការថាចៅហើយចៅប្រុសជប់ចៅឯងមកក្នុងពេលនេះជាសេនាជួនចៅតាទៅបរិយ
កែងមានឧបសគ្គច្បាំងជាមួយយះមានតែចៅឯងជំនួសដៃបើចៅឯងចៅឯងទៅមកចំណែកឯស្វាថាមនីឯស្័យទៅមកកោតច្បាំងជាមួយគេទៅច្បាប់កាប់ជាមួយយះជំរាបលោកតាឲ្យជាបើទៅដៃទៅទេដេទៅតៃយះចាប់ខ្វៃទៅទីដំបើអញ្ចឹងសូមឲ្យលោកតាឲ្យអាវុធមួយគ្រាន់ធ្វើចង្គ្រាមកັບចាក់បង្ហូរឈាមកាពីអង្គប្របល់មីលោកតាថាចៅប្រុងបើអញ្ចឹងតាជប់ជ្រួយសោចោសម្រាប់ចៅឯងធ្វើចង្គ្រាមជ័យចំណែកខាងស្វាថាមិនយកទេប្របាក់ណាស់ទើសមេឃទើសដីចង់បានព្រំបថៅដៃសនុកឲ្យលីវិស៊ីអត់ចកែលោកតាជុបបថៅដៃឲ្យទៀតចំកណុំឆែបឆេបថៅដៃនេះមុតមិនមែនមិនល្មមទេមិននឹងជាចាំបាច់ស្លៀងថ្មឲ្យណាដូច្នេះហើយមនីឯតាជុបបថៅដៃឲ្យស្វាលួចពេកខ្មៃលោកតាថាឲ្យលោកតាជុបខ្ញុំកណាដាក់ឈ្មោះអីលោកតាថាប្រុសថ្លៃតាដាក់ឈ្មោះឯងឈ្មោះអាបថៅដៃជាសនីជូនប្រុសថ្លៃអញទៅនគរបថៅដៃតាលោកតាខ្ញុំកណាពិតជាស្វាទៅក្នុងស្រុកគេបើទៅវិញខ្លួនទៅទេទៅខ្មាស់គេវងឥស្រីស្រីមនុស្សគេមានកោមានអាវស្លៀងពាក់ចិត្តខ្លួនយ៉ាងមាំមួនអត់ខ្វះអីបើខ្ញុំទៅទៅទេដេកតៃចង់ឲ្យឃើញភ្លើងក្លែងបានអីចិត្តទៅអើយមើចៅឯងចង់បានខោអាវរបៀបណាដែរចង់បានអាខោច្រែងបែបសម័យហើយខោអាវវាលក្លៀកទៀតតាកំសង់សៃសៀតបថៅដៃមានហើយខ្សែក្រវ៉ាត់នៃជាតិចកែបើមានសង្គ្រាមម៉ៃលើអាកាសសនុបសនុកហូតមកអីកាប់នឹងវាយបថៅដៃបានខោអាវកាលណាហួចភ្នែកទូចទូចដាក់តាអីស្អីដូច្នេះលោកតាថាបថៅដៃបានខោហើយអាវថ្មីហួចភ្នែកទូចទូចដាក់តាផងចំណែកអង្គបកូនណាបានធ្នូសរព្រមមាកាលណាក្រាបបង្គំអីលីអីស្អីរួចស្រេចអើយកាលណាឡើងលើអង្គសុភាបោះពួយទៅលើសួរលីចំណែកខាងបថៅដៃក៏អញ្ចឹងដែរដង្ហែអង្គប្រជាក្រៃប
បងអីពួយកាត់អាកាសីទាំង2ទាំង3ទៅសសងញាតិសណ្ដានសោតមិនតែចុះបងប្អូនស្រីប្រុសព្រោះរឿងនឹងវាឆ្ងាយពេកណាច់ដែរហោះអាយលើមើលជូពេកណាស់អាហូតដល់ផែ3ខែកាលាញាតិស្ដាប់ឲ្យច្បាស់មិនដែលបានចុះហូបហូបចំណីដល់ពេល3ខែកាលាសម្លឹងទៅមុខមើលទៅអីឃើញហើយនគរមួយខ្ពស់សន្ធុកមានកំពូលឡាយទងជ័យចំណៃពីនៃសោស្វាសួរទៅព្រះនៃកូនណាព្រះអង្គហៅថានគរអីកំពូលទងជ័យអីឆាត់ពពកយើងហោះទៅកាន់តែចិត្តមកតើកំពូលនឹងនគរអីចំណៃអង្គព្រះកូនណាក៏មិនដឹងថានគរណាបើអញ្ចឹងសួរប្រថាសួរមនុស្សមីគេចេះទាយលេខអតាឲ្យគេដឹងថានគរអីឬមួយក៏នគរបាញ់ចាបរិយអញ្ចឹងបងមនុស្សមីគុណលេខអតាមនុស្សមីគុណលេខអតាបាក់អទេប្របោមាត់ទេស៊ីជ្រក់ស្ពេចូលជ្រកកងពៀនលៀនអាចស្គមបាច់ស្គមទេម្ចាស់ក្រៃមិនមែនបញ្ចាបរិយនគរអាសរិយទេបកោណាយ៉ាណឹងឈ្មោះវាយ៉ាសៃវាឈ្មោះវាអាបរលចាអាសម្ដេចព្រះហីទ្រង់លាក់មានកូនពីរមានកូនពីរអង្គាកូនមួយប្រុសកូនមួយស្រីកូនមួយប្រុសឈ្មោះអាទុសុភ័ក្រគឺកូនយ៉ាកើតពីព្រៃចំណែកឯកូនជាស្រីឈ្មោះសវណ្ណច័ន្ទបុប្ផាស្រីឬពីកាមកពីព្រឹកអើយបបាលើពីផ្កាក្លិនក៏អបអត់មានទាស់ខ្លួនពេញក៏មុំអត់មានអីហើយទាស់ទាំងណាបន្តិចស្អីសោះឲ្យស្អាតមុំណាស់ក្នុងមតួពីស្រីធាត់មិនធាត់អីស្គមមិនស្គមទៅស្អីទៅសងលងទៅគៀកទៅកញ្ចប់ក៏តសំកញ្ចប់គ្លៀងាកទៅណាវាស្អាតទាំងអស់ឲ្យចាប់ពីឆ្ងាស់ចាំចមោះវាស្អាតទាំងអស់ចាប់ទាំងជើងដៃទាំងគៀកចងចំស្អាតទាំងកះកះដំណើរបងបោយសំល្អណាស់បើសិនជាវល់វ៉ាទាំងគៀកទាំងគៀកទាំងកះប៉ិននៃក្តារកៃគួលផ្លូវឲ្យម៉ត់ដីដូចជាលុញពីត្រឹមចង្កេះគួលគ្នាអង្គញស្អាតសម៉ត់ជាងម៉ែសំឡីដំណើររៀងរាវយោបន្តិចក្រាន់កលះអាចសាច់ឲ្យຫມត់ជាងគួលកមូលដូចជាងកលឹងឲ្យសក់ក៏រួញបែបអង្គាដីប្របេຫມត់ក៏ព្រមញញឹមក៏ហមទុំទៅដងបំពេញចង់យមៃអូសវណ្ណច័ន្ទបផាស្រីតាំងពីអាយុនេះ18សម័យបានប្តីឲ្យរាល់ទៅយប់អើយយោលវងពងឯសត្រាឬមនោមៃថានាងស្អាតណាស់អើយអើយអើយ
មនុស្សមិនអើយចុះពីអាកាសបងអើយឆាប់ចង់ទៅឃើញស្រីអើយតើសវណ្ណច័ន្ទបផាកូនអាយាសាល្អប៉ុណ្ណាទៅស្រីបងអើយឆាប់ចូលទៅដីទៅលួចមើលស្រីទីសិនអើយមនុស្សមិនតាមបានទេប្រកូនណាលោកតាបាន5ថាមកហោះ3ខែកន្លះ4ខែកន្លះ5ខែក៏ដោយហាមមកធ្លុយកុំឲ្យចុះដីតែចុះមានឧបសគ្គមានគ្រោះថ្នាក់មិនដល់បរិយបើអញ្ចឹងសម្ដេចប្រជាក្រីកុំយើងចុះដីទៅតែបីគ្នាអូបងឲ្យបងមនុស្សមិនបងនឹកវាអូនស្រីហើយខ្លាំងណាស់អើយសុវណ្ណច័ន្ទបផាយឮតែលើពីផ្កាក្លិនកោវិស័យផ្កាម្លងខ្សែបីអើយចន្ទើតូចនួនឡងបើសិនជាបងបានតែកង់បីទួរួងអើយទួខ្សែស្រីអើយបងអត់ស្ដាយជីវិតទេអើយចំណែកញោលវងទឹកភ្នែកដុំដុំលើខ្នងសេះដាក់ទឹកមុខឲ្យឡើងសញ្ញានឹកចង់ឃើញច័ន្ទបផាស្រីសេតាមបានទៅបកលណាលោកតាផ្ដាំផ្ដាច់ព្រះអង្គជាមហាក្សត្រព្រះអង្គជាស្ដេចអត់បានទេរឿងចុះដីបើចុះកាលណាប្រកាសជាប្រត់គ្នាមិនដល់បុរីអើយអោបងមនុស្សមីបងអើយកុំនៅអីចង់ទៅដីចង់ឃើញស្រីឥឡូវនឹងអើយបើថាអាយតាមើអាមនុស្សមីបើម្ចាស់ស្រីយើងនឹកស្រីយ៉ាងហ្នឹងបើអញ្ចឹងប្រុសប្រលឹងប្រញាប់ឆាប់ចូលទៅដីបើឆាចោះចាប់បើសិនជាចោះចោះឲ្យឆាប់បើមិនចោះអញកាប់នឹងបើថាដៃបាត់យល់វងពងឯកសត្រានឹកសវណ្ណីច័ន្ទបផាយើងត្រូវទៅចុះកំដរព្រះអាចារ្យក្រៃបើមានសង្គ្រាមផ្លាត់ផ្លាស់យ៉ាងណាយើងកាប់យើងការពុះពីឧបសគ្គបងឯងស្ដាប់ខ្ញុំមកជាក់បើថាមិនចុះទេកាប់គ្នាឥឡូវនៅលើអាកាសីមកចាយយើងយំម្លឹងហើយព្រោះតនឹកច័ន្ទបផាស្រីបាញ់ចឹងបងអើយចុះដីអើយចង់ឃើញមានាងណាស់អើយមនោមីទៀងខ្សែជាកូនបូតសាបចាក់ជន់ជាទម្លាក់ខ្សែងឹតព្រៃរួចដាំទីងក្បាលសំយងចុះពីលើអាកាសមកអីលឿនណាស់រាប់ទៅមកដល់ក្រោមដើមជ្រៃអើយបបពេញបកូនណាសម្រាប់កាយានៅទាំងនេះទៅចាំងសន្ធីចំណែកអង្គបជាក្រៃថាបងអើយបងមនោមីទៅស៊ីស្មៅជ្រៃអើយចុះបងអើយ
ន្តែបងបើយាមកាលាខ្ញុំចូលប្រកោអាសនាទៅម៉ោងប្រមាណទៅតាមផ្លូវណាប្រកោលយ៉ាងឬតាមព្រំដែនឬតាមព្រៃចង់ឃើញច័ន្ទបផាឲ្យបងឲ្យខ្ញុំទៅផ្លូវណាបងមនោមីអើនៅមីគុនគូលេអតាបាអតេះឃើញច្បាស់ខ្លាំងណាស់អង្គម្ចាស់ថ្លៃព្រះអង្គហោះទៅពីលើហើយសំដំឲ្យសពវិសាទៅពើរាយសំដំពេញទៅក្នុងបរិយអើយពេលយាយលោកអង្គកាលណាចុះទៅរយច័ន្ទបផាស្រីនឹងបានសម្រេចដូចហើយបានសម្រេចបានជោគជ័យនឹងបានជួបស្រីដូចបំណងអើយនៅមេដាក់លើហាត់ថ្លៃបង្គំព្រះចំពងហើយខ្ញុំម៉ៃព្រះអង្គសូមកាត់ដីដងព្រៃទៅរកម្ហូបទៅរកអាហារលាបកូនណាយាងអាបងយាងនៅក្នុងមលុបជ័យចំណែកខ្ញុំទៅរកស្មៅខ្ចីចំអាចជ័យសិនបកូនណាអើយខ្ញុំណៃមនោមីទៅដល់ព្រៃស្មៅខ្ចីព្រៃហែមបពៀនណៃស្រីជាន3កែកលាស់ក្លៀននេះក្លៀននេះមុំណាស់មនោមីទៅដល់ស៊ីស្មៅខ្ចីចំណៃអង្គបកូនណាគង់ក្រោមលុបរុក្ខាបន់ឲ្យតែម៉ោងម៉ោង8អាឡូវទឹកម៉ោង2ដល់10មើលតែថ្ងៃត្រង់ហើយទឹកម៉ោងជាង10អញឲ្យស្មើណាដល់ម៉ោង8អើយព្រះអាទិត្យដៃលោកអើឆាប់លេចទៅកុំយូរពេកវៃអើតម្រាំនឹងឲ្យលេចថ្ងៃអើយសវណ្ណច័ន្ទបផាស្រីប្រកាសជាបងស្រីមិនខានទេអូនបើថាដៃតាំងលោឡាមើលនាឡិកាចាប់ម៉ោង2បើអញ្ចឹងគិតមកដល់ទីហោះឡើងទៅលើអាកាសីទៅដល់ហោះចិត្តឯព្រះអាទិត្យទាញបើថាដៃថាព្រះអាទិត្យអើយលោកអើឆាប់លេចទៅកុំអាយុអីព្រោះសម្តេចព្រះហង្សចាក្រៃកំពុងទៅនឹកស្រីច័ន្ទបផាបើថាលេចឲ្យឆាប់លេចអញកាប់ស្គាល់ថ្ងៃចំណាយព្រះអាទិត្យភ័យអើយទាញហើយខ្សែគូអាសុភៈហើយអត់បងអង្គអីទឹកមួយម៉ោងហើយបីអើយថ្ងៃលិចហើយយាទើអើយព្រះអាទិត្យព្រះអាទិត្យគិតកម្មស្រួលទេអានេះប្រកែជាងគេត្រាំនឹងវាមិនបានអីបើសិនជានៅដើរតាមធម្មតាតាមម៉ោងតាមពេលតាមវេលាកលែងប្រកັບយើងនឹងបតៅដៃបើអញ្ចឹងរឹបឲ្យឆាប់បញ្ញាប់ចូលជាមោះភ្នំព្រះសម័យរៃឲ្យផុតពីបតៅដៃកុំឲ្យវាកាប់កុំឲ្យវាវាយប្រាប់ទេវតាថ្មីតាវត្តំសៃគ្រប់អពុទេពតា
ចុះមកឋានមនុស្សគ្រប់មីគ្រប់គ្នាមូលនាឡិកាដាក់នាឡិកាពេលម៉ោង8ទេវតាមកទាំងអស់ទេវតាស្រីទេវតាប្រុសមកមូលនាឡិកាពេញដីខ្លះមូលនាឡិកាដៃខ្លះមូលនាឡិកាកឡោមតនិចកពុលងយល់ប៉ោងប៉ោងមូលដាក់ដល់ម៉ោង8អើយចំណាយជាក្មេងសិស្សសាលាឲ្យព្រៀតខានគោរពទងជាតិញាតិប្រុសស្រីកថាដៃចុះពីអាកាសីមកដល់លុតជង្គង់ក្រឹបលើកដៃវឹបស្មើសេរីសាមយល់ពងពងសត្រាមើលទនីលកាពេលម៉ោង8បើអញ្ចឹងព្រះអង្គយាងឲ្យចាប់ព្រះអង្គយាងយ៉ាងបញ្ញាបញ្ញាប់ទៅឃើញច័ន្ទបផាស្រីឲ្យឡើងមកឥឡូវម៉ោង8ហើយម្ចាស់ហោះទៅលើអាកាសរីសណ្ដំពួកអាសរីអើយទៅដល់លើអាកាសាចំណែកឯប្រថៅដៃស្វាកពៀងព្រះអង្គលើអាកាសីទៅដល់ចំពីលើនគរយៈព្រះអង្គនគុណមនីអីសីបបិទ្ធមនីតាជប់ខ្ញុំហើយបង្ហាត់ខ្ញុំកណាអាគុំគិតថាយចេះទាំងអស់ចេះទាំងជប់វិញចេះទាំងប្រុសឥឡូវសូមសម្ដែងរិទ្ធសូមឯសណ្ដំឲ្យឲ្យចិត្តឲ្យយៈលោកអាលីងពីបរិយអើយនៅដល់សវណ្ណនៃច័ន្ទបផាកំឲ្យត្រូវគៀតថាឲ្យផុតពីដៃអើសូត្រអគុំគៀតថារីសណ្ដំស្រាច់ឯកាលណាពៀនណូស្វាកាពៀបកោណាចុះមកដៃមកដល់ហើយអេពួកយៈអាលីងទាំងអស់លក់ទាំងស្រីអីលក់ទាំងប្រុសលក់ទាំងមនុស្សលក់ទាំងអាយអវ័យអវ័យសំណោះហើយឡាននឹងអីម៉ូតូសំណោះហើយតាជីក្លូអ្នកព្រមទាំងអ្នករត់កង់3កំពុងតែបើកបើកលក់ទាំងម៉ូតូអត់ដឹងអីដល់ពេលចុះមកដល់ដីដល់រោបាសាស្រីអើយមិនដឹងគឺនៅកន្លែងណាអើយទៅមើលប្រាសាទនេះមិនឃើញសោះទៅមើលប្រាសាទនោះមិនឃើញសោះឃើញប្រាសាទមួយធំពោះចូលទៅមើលមួយនឹងពេកខ្មៃយាយសម្ដេចព្រះកូនណាព្រះអង្គនៅចូលលើផោះសធាចំឡើងលើប្រាសាទក្លាដើម្បីទៅមើលអវដឹងសេចក្តីបើថៅដៃទៅដល់ឃើញអាបរលយៈកំពុងបែកញើសស្រាដេកសមុខអត់ដឹងអីអេមើលទៅយាឡើងឯសុំពឹងអានឹងបណាទៅវៃបើខ្លួនវាប៉ិនភ្លុំទៅហើយវៃចាស្អីស្អីវាបណាទៅបើសៅដៃគាត់អាសប់អាគាត់លះលពឹសដៃបងប្អូនសណ្ដានប្រុសស្រីចំណាយបថៅដៃទៅលាត់មើលខោអាសរាចង់ឃើញប្រដាប់ប្រដាមិនលមមអីដល់ពេលលាត់ស្រង់ឃើញអង្គកណុងមិនលំប៉ិនទុងកស៊ូអាមកខាងប៉ិនទុងកស៊ូអាមកខាងទាំងគូប៉ិនប៉ិនកងឡាន
ចំកណ្ដុំឆែបឆេបប៉ុណ្ណឹងទេអាចោលកៃបើអញ្ចឹងគ្រប់ទៅវិញហើយគ្រប់មកវិញជួលព្រះអង្គព្រះចាក្រៃអត់ឃើញទេសវណ្ណច័ន្ទបផាស្រីឃើញតែអបរុលចាអើយមកទៀតដែរកាលណាឃើញប្រាសាទមួយស្អាតអស្ចារ្យដាំឲ្យសុទ្ធទៅពេជ្រចម្លេចពណ៌ដាំសុទ្ធទៅពេជ្រចម្លេចយ៉ាងល្អមើលទៅល្អប្របីស្វាគេឡើងចូលកាលណាក៏ដល់ឃើញសវណ្ណីច័ន្ទបផាកំពុងតែទុំលើពូសំឡីមិនទាន់លួងទេក៏ប៉ុន្តែខ្ញុំឯនៅសន្ធិស្វាគេត្រឡប់វិញចូលមកដីទូលប្រជាក្រៃថានឹងហើយព្រះអង្គអើយឃើញហើយសវណ្ណីច័ន្ទបផាសាច់សល្អថ្លាយាងបកាណាឡើងទៅតតចុះណៃចម្លាច់ព្រះងៃត្រង់យោជាងៃបាទីឯឡើងបដីទៅដល់ឃើញសវណ្ណច័ន្ទបផាស្អាតអើយស្អាតអីអស្ចារ្យអត់មែនតើទាំងជើងទៅដៃទៅដល់តាំងឯឈរភ្លឹកក្រេបទុំាត់ក្រឹកក្រឹកឆ្អែតដោយផឹកទឹកបាត់ឃ្លានចំណៃគាត់នឹកលេចឃើញជ្រះអាចថយមកបកាច់ដាច់ខ្សែជ័យអូសវណ្ណច័ន្ទបផាស្រីសាច់អូនអើយឲ្យសោកជ័យអើយស្រីអូនល្អទាំងព្រមទៅដល់ឈរចិត្តគិតថាយ៉ាងណាឥឡូវគេផ្ទុំសន្ធិអត់ដឹងអាត្មាគិតថាលួចថើបគេមិនទៅចុះគេផ្ទុំលើអើយតែនសៃយណាក៏ពោះត្រឹមជង្គង់ញាតនឹងប្រសិយព្រះអង្គទៅចូលអែបឲ្យកាលណានៅក្នុងឲ្យចិត្តថាបើសិនជាមិនថើបគេមុខគេដឹងខ្លួនគេមិនបានអីបើអញ្ចឹងលួចថើបគេមិនតែចុះចំណាយសវណ្ណច័ន្ទឲ្យស្រីស្រស់ឃើញប្រៃចំពងអង្គសាត្រៃព្រះអង្គចូលទៅក្នុងប្រាងប្រាក៏លេចឃើញញៀងច្រឡំថាទេវតាថ្មិចភ្នែកព្រឹមព្រឹមចាំមើលនិស័យចាំមើលប្រុសនេះទៅណាមកណាជាមនុស្សឬទេវតាទៅណាមកណាចូលប្រាសាទជ័យបើអញ្ចឹងចង់ឃើញជាក់ទៅភ្នែកព្រឹមព្រឹមចាំមើលអ្នកប្រុសថ្លៃប្រាងទៅដល់ចូលទឹមស្រីអីអោនប្រភៈមួយរំពេចខ្មៃទាំងលួចថើបស្រីមកសើតសិនអើយដល់លួចប្រាប់មកលួចថើបអាយពៅស្រីស្រីនាងពេចប្រាងថើបគ្រូជាប់ពុកពណ៌ជាប់ពុកឲ្យសិតទៅស្រីអង្គខាងនឹងចមោះអានេះចេះតែថើបខុសចង់ចិត្តកវត្តឯងចោលទៅដីអេចំណែកសវណ្ណីច័ន្ទបផាងើបឡើងតាំងគីឡូឡាថាប្រុសនេះមកពីណាចូលកន្លែងស្រីទៅណេះស្លេះតំណឹងយាយពីបថៅដៃញាតសន្តានស្រីប្រុស
ដឹងថាព្រះអង្គហើយជួបជុំនឹងសវណ្ណចន្ទបផាក្នុងពេលនោះតាំងស្វាគេចុះចដីទៅដល់មើលពលៀងនៃរំនៃជ្រៀងខាងអាយ៉ៃចុបៃទៅឃើញញៀងមួយឯផ្នែកពួង3ជាន់ឲ្យដូចពងមន់បោះដាំងទឹកត្រីក៏ពាកយកពងសាយកទាស័យទៅល្វីនៅជាកែភ្នំអើយបងសាច់ចាន់បផាអូនអើយបងមកឆ្ងាយណាបើបងមានឯទីលំនៅបងចេញពីអីសីលាមនីតាវើទៅសមាវើទៅបរិឫសសវណ្ណចាន់អើអើយមើលទៅសាច់អូនដូចជាផ្លុំមិនអត់មានទាស់ទាំងជើងទាំងដៃជាធ្វើតូចនួនឡងអើយធម្មតាទេញាតិស្រីប្រុសកំមកន្លោះទាំងឯពីប្រាណដល់ពេលត្រូវគ្នាញាតិអត់មានឯវេកវាទៅឯណាបែកទីបើអញ្ចឹងហើយប្រុសបងមកចិត្តអូនមកណាប្រុសត្រៃប្រងលើកសវណ្ណចាន់បផាស្រីតកង៣ខែថាព្រះអង្គត្រាចាន់បផាយកដៃចាក់កលឹកពីសើចកកយោលើយ៉ាលោកប្រុសយកដៃទៅបូតចមោះថាយើងទៅជួបគ្នាថ្មីថ្មីអើយប្តីអើយលោកប្តីចាំឯងថាអីក៏ថាម៉ាំងកំឡោះកំមុំនៅលើគេហានៅលើតែនសៃយ៉ាងណាក៏តាំងបើកឆាស្នេហាញាតិសន្តានក៏មិនសង្ស័យបញ្ជុំនេះគីកវីខ្លួនក៏អូនក៏អើតើតើសោះយល់ឃើញបទុំសំសស្គូទំលោះចូលស្រង់ក្នុងវារីកិច្ចរោគបោកបាយសាច់ទឹកលេងជាល្បែងសបាយកាយយន្ត្រីរំជោះរស់រាយរំភាយពីនេះគីព្រោះព្រួយអាត្មាបូនពៅដេកនៅធ្វើវាហើយមិនមានមាត់ស្ដីចាញ់វិចាថ្មីភ្នែកមិនបើកបណេត្រាភ្លេចដូនភ្លេចតាប៉ះចំណៃថ្មីអើអនបផាយចាប់យកយល់វងពងសត្រាដាក់ឲ្យគេហាឲ្យផ្ទុំហើយកាយកែសាលើផ្លូវតែប្រពើអើយប្រពើកាយលើផ្លូវអូនមកអងលោកប្តីព្រោះបងហោះលើអាកាស3ខែកន្លះហត់នឿយណាស់ណានអាថ្លៃបងអើយកេងកាយភ្លឺស្រីចាំអូនស្រីម្ពេបងអើយហៅក្រងបងអើយអើយបងកេងទៅអើយបងកេងអើយកាយផ្លូវ
តើបូនស្រីអើយបងអត់នឿយណាងខោខែបាយអើយប្តីអើយអើយប្តីអើយកេងកើអើយផ្លូវអូនអើយអើយប្តីអើយអើយប្តីអើយកេងកើអើយផ្លូវអូនអរឡាដៃជិវិញអើយអូនជិលបាញ់គួរអើយអើយបងអើយកេងងួងអើយវាតែស្ងាត់សូនអើយមិនត្រេនសាយណាពីណាណអូអរអ្នកអើយប្រងស្មួនអើយបងអើយតែកេងទៅអើយអរណាដៃស្ដាំអើយអូនអើយណាប្រងអើយបងអើយឲ្យគេងទៅអើយបងអើយគេងលើគេងកោយអាប់លើអើយបងអើយគេងទៅអូនព្រៀងកំពេបណៃអើយអោហាបងអើយគេងទៅចាំអូនពេលប្តីអោណាត្រៀនអើយដើរគុំបងអើយបងគុំលួងសន្ធ័យអើយអូនបងសំខាយប្តីអើយប្រអើយប្រថ្លៃអើយបងទេញាអើយលួងអើយអោហាអើយប្រអើយប្រថ្លៃអើយបងទេញាអើយលួងអើយអរលោកឯងៀតសណ្ដានអើយយប់ជ្រៅហើយខ្ញុំបាទសូមលាសណ្ដានមីងមាបងប្អូនទាំងអស់ចាំថ្ងៃស្អែកបន្តជាតិចុះព្រោះថ្ងៃសាច់វិជុលខំខ្លួនតាអាយបៃតិចពីមុខនេះតិចពីខ្នងអេះមិនបាត់ទៅមកខាប់នេះខំអត់ទៅនេះថ្ងៃបើអញ្ចឹងញៀតសណ្ដានខ្ញុំបាទសូមលាញៀតប្រុសស្រីជូនពរឲ្យញៀតបានសុខីទាំងប្រងអើយទាំងស្រីមានជោគជ័យវែងទៅអងអាយអើយអើយបានជោគជ័យវែងទៅអងអើយសត្វឬបញ្ចូលខំយាយអើយលើគឺតាមចាំពីលើតំពូលភ្លើងចាំពី